ផ្លូវរទេះភ្លើងយើបានធ្លាប់បានឃើញហើយនៅការចាប់អារម្មណ៍ហើយនៅការស្ដារផ្លូវរទេះភ្លើងពីភ្នំពេញទៅប៉ោយប៉ែតឲ្យខ្លាយទៅជាផ្លូវរទេះភ្លើងលឿនលឿនតាមអនុសាសន៍របស់កំពុងពោះរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនសម្ដេចបានលើកនៅក្នុងគណៈរដ្ឋមន្ត្រី ឲ្យក្រសួងសាធារណការដឹកជញ្ជូនក្រសួងសេដ្ឋកិច្ចនិងរដ្ឋធម្មនុញ្ញរៀបចំសិក្សាលើកផ្លូវដែកនេះកែលើកកែផ្លូវដែកឲ្យទៅជាផ្លូវដែកល្បឿនលឿនយើងក៏បានសិក្សាចប់សពគ្រប់សូមជម្រាបថាសិក្សាចប់ហើយផ្លូវដែកដើម្បីកែឲ្យទៅជាផ្លូវដែកល្បឿនលឿនតបភ្ជាប់នឹងថៃ តបភ្ជាប់ទៅឡាវតបភ្ជាប់ទៅចិនទៅតាមទៅតាមខុនមិនឡាវគេដាក់ទុន5.9 ពាន់លានដុល្លារសហរដ្ឋដើម្បីដឹកទំនិញពីវៀតណាមទៅដល់ខុនមិនហ្នឹងឡាវគេបានធ្វើដើម្បីកែឡាវនេះពេលជាប្រទេសគេហៅថា landlock ប្រទេសមួយគ្មានការតបភ្ជាប់ទៅនឹងសមុទ្របានជា landlock country ឲ្យខ្លាយទៅជា land link ណែអាមួយលុកជាប់លើលិញឯងគាត់លិញគ្នាពីវៀតណាមទៅចិនឥឡូវទាំងអស់គ្នារត់ទៅរកផ្លូវដែកឡាវថៃក៏កំពុងសាងសង់ពីបាងកកទៅវៀតណាមដើម្បីដឹកទំនិញរបស់ខ្លួននេះទៅតាមវៀតណាមទាំងអស់គ្នារត់ទៅរកផ្លូវដែកឡាវអញ្ចឹងការសិក្សាផ្លូវលបឿនលឿនផ្លូវដែកលបឿនលឿននេះបានធ្វើចប់សពគ្រប់ហើយ មាន380គីឡូម៉ែត្រចម្ងាយល្បឿនអាចលើកពី160គីឡូម៉ែត្រទៅ200គីឡូម៉ែត្រក្នុងមួយម៉ោងស្មើនឹងផ្លូវដែកល្បឿនលឿននៅឡាវដែល160ទៅ200គីឡូម៉ែត្រក្នុងមួយម៉ោងដូចគ្នាទៅទឹងផ្លូវ1ម៉ែត្រ433សប្តាហ៍ថ្ងៃនេះយើងប្រើ1ម៉ែត្រថៃប្រើ1ម៉ែត្រវៀតណាមប្រើ1ម៉ែត្រ ប៉ុន្តែពេលគាត់ធ្វើថ្មីគាត់ប្រើស្តង់ដាគឺ1ម៉ែត្រ435ហ្នឹងឡើយថៃធ្វើថ្មីនេះក៏1ម៉ែត្រ435ដែរក៏មិនថាយើងមកយើងធ្វើ1ម៉ែត្រ435នេះតើអាចតបជាប់ជាមួយថៃបានទៅថៃនៅ1ម៉ែត្រពីបាងកកមករញ្ញប្រទេសនេះថាបានអត់មានបញ្ហាទេគេដូបូគីគេមានស្ថានីយ៍មួយដូបូគីពី1ម៉ែត្រ435ទៅ1ម៉ែត្រ តបភ្ជាប់ទៅថៃប៉ុនខ្ញុំសង្ឃឹមនៅថ្ងៃក្រោយថៃក៏ដូរផ្លូវរបស់ទន្ទឹងនេះផ្លូវគាត់ពី1ម៉ែត្រទៅ1ម៉ែត្រ435ដែរបើចង់បើកឲ្យបានលឿនឲ្យបានមក160គីឡូម៉ែត្រក្នុងមួយម៉ោងឬ200គីឡូម៉ែត្រក្នុងមួយម៉ោងក៏ទៅដូរទៅតែដូរហើយសូមជម្រាបថាគម្រោងនេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោក ជំរុញឲ្យយើងខិតខំរកនីតិវិធីគ្រប់បែបយ៉ាងដើម្បីស្ដារផ្លូវដែកនេះសូមជម្រាបថានៅកិច្ចប្រជុំទ្វេភាគីជាមួយនឹងប្រធានសភាដីស៊ីជីនពីងនិងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានរដ្ឋបាលស៊ីជីនពីងលោកអ្នកដឹកឡើងសម្ដេចមិនទាន់បានលើកទេលោកថានឹងលើកជាមួយនាយករដ្ឋមន្ត្រីចិនរឿងផ្លូវដែកនេះ ប៉ុន្តែប្រធានរដ្ឋបាលស៊ីជីនពីងលើកមុនថាយើងខ្ញុំគាំទ្រផ្លូវដែកល្បឿនលឿននៅកម្ពុជាតបភ្ជាប់ទៅថៃតបភ្ជាប់ទៅឡាវតបភ្ជាប់ទៅចិនហើយផ្ដល់ថវិកា 300 លានយ៉នដើម្បីយកមកចាត់ការមកសិក្សាឬដោះស្រាយផលប៉ះពាល់ឬបជារៀសនៅតាមដងផ្លូវដែកភ្នំពេញទៅប៉ោយប៉ែតថែមទៀតសូមជម្រាបអត់បានសុំទេ ឯកភាពផ្ដាល់ជូនតែម្ដងបីរយលានអាមេបីរយលានរ៉មិនវីចាំឲ្យសរសើរ44-45លានដុល្លារសហរដ្ឋយកមកធ្វើកិច្ចការនេះអញ្ចឹងខ្ញុំសូមការផ្លូវដៃយើងនេះខិតខំតរទៀតឲ្យបានលឿនអូនៅអូនមកអូលុយមានដៃហើយម្សិលមិញខាងទីប្រឹក្សាពាណិជ្ជកម្មសេដ្ឋកិច្ចទូសាមកខ្ញុំថា
ប្រើទៅឲ្យបានលឿនដើម្បីជំរុញការសិក្សាយ៉ាងណាមិនទៀតដើម្បីធ្វើឲ្យផ្លូវដែកនេះទាំងខាងជើងនិងខាងត្បូងអញ្ចឹង សុរតាយើងធ្វើរបៀបណាផ្លូវដែកនេះយើងមិនចង់ខ្ចីថវិការាប់ពាន់លានដូចឡាវក៏ខ្ចីថវិការមកកសាងផ្លូវដែកសម្ដេចអគ្គមហាសេនាបតីដេជុនសានបានលើកឲ្យប្រាប់ខាងក្រសួងសាធារណជនដូចជាក្រសួងសេដ្ឋកិច្ចថាចង់ឲ្យធ្វើជាប្រភេទ សម្ដេចក៏បានលើកជាមួយនឹងយុរ៉ាំត្រៃលីកាឈៀងថាចង់ធ្វើជាប៊ីវធីឬភីភីភីដោយសារយើងមិនចង់ខ្ចីទុនលឿនបីពាន់លានបួនពាន់លាននេះមកសាងសង់ផ្លូវល្បឿនលឿនទេអញ្ចឹងយើងកំពុងរកដៃគូសម្ដេចបានអនុញ្ញាតឲ្យក្រុមហ៊ុនចិនប្រតិសិក្សាពីលទ្ធភាពធ្វើផ្លូវដែកនេះជាផ្លូវដែកល្បឿនលឿនដោយប្រើនីតិវិធីប៊ីវធីនៅកសាងសង់ ប្រកាសផ្ទេមកឲ្យរដ្ឋាភិបាលប៉ុន្តែយើងមើលតួលេខហ្នឹងបើដឹកតែតំណែងឆ្នាំ2045 6លានតោនឆ្នាំ2045 6លានតោនដឹកទេសចរអ្នកដំណើរតែពីលានអ្នកហ្នឹងគឺថាអ្នក FIRR ហ្នឹងវាទាបវាមិនទាន់គ្រប់ ចំពោះផ្នែកឯកជនឡើយទេក៏ប៉ុន្តែយើងក៏មានរបៀបធ្វើឲ្យលេងនឹងឡើងដែរបើយើងដាក់វាជាកញ្ចប់តែម្ដងកុំឲ្យតែកញ្ចប់ផ្លូវដែកប៉ុន្តែមានកញ្ចប់ឧទាហរណ៍ខ្ញុំលើកឧទាហរណ៍ជូនណាធ្វើបានម្ដងឯងឧទាហរណ៍នៅប៉ោយប៉ែតមានដីគាត់បើកតំបន់សេដ្ឋកិច្ចពិសេសឧទាហរណ៍ ឬបើកតំបន់លក់ឌូរីហ្វីសអូទាហរណ៍ណាដីមួយចំនួនអាចសាំងសងអគារពាណិជ្ជកម្មដែលបានចំណូលមកជួយទ្រទ្រង់ចំណូលដែលបានតិចមកពីដឹកជញ្ជូនតាមដឹកទំនិញនិងអ្នកទេសចរដូច្នេះការរៀបចំហ្នឹងគឺថាធ្វើម៉េចចាប់ឲ្យបានសិនចាប់ត្រីឲ្យបានត្រីហ្នឹងគឺ អ្នកវិនិយោគដែលមានឆន្ទៈនេះចង់វិនិយោគចាប់គាត់បានសិនចាំយើងតិចនេះមកគាត់តើយកត្រីទៅអាំងវាមិនខ្ជៀនប្រមាណអាំងប្រមាណស្ងោប្រមាណទុកឲ្យយើងអ្នកចាត់ចែងយើងចេះដាំស្លខ្ញុំជឿជាក់ថាមន្ត្រីយើងចេះដាំស្លឲ្យខ្លាយទៅជាម្ហូបឆ្ងាញ់មួយដែលអ្នកឯងអ្នកវិនិយោគសុបាយចិត្តទទួលទាន ជាតិខ្ញុំវិញខ្ញុំបានជួបក្រុមហ៊ុននោះហើយគឺក៏បានសន្យាថាខ្ញុំខិតខំនឹងរកនីតិវិធីគ្រប់បែបយ៉ាងដើម្បីនេះស្លមហូបហ្នឹងឲ្យឆ្ងាញ់ឲ្យគាត់ដើម្បីគាត់មិនដាក់ទុននៅកម្ពុជាយើងហើយសង្គមក្រុមហ៊ុនហ្នឹងអាចមកឆាប់ឆាប់ទៅមុខដើម្បីមកផលិតផងមកម្ដងហើយមកម្ដងហើយបានជួបអួបានជួបហើយមកម្ដងហើយតិចទៅមកទៀត មកក្រុមសិក្សាបន្ថែមទៀតអញ្ចឹងយើងត្រូវតែដំដែកហ្នឹងពេលដែកហ្នឹងមនុស្សក្តៅថ្មីថ្មីហ្នឹងអញ្ចឹងផ្អើលមកភពលោកហើយកសែតមើលទូទាំងភពលោកមានហើយកម្ពុជានឹងសាងសង់ផ្លូវរទេះភ្លើងល្បឿនលឿនរហូតដល់កសែតប្រឆាំងហ្នឹងមិនខ្ញុំចាំនិយាយកសែតទេ VOA មានចាំចាំអត់ទេមកចោលតារិទ្ធាភិបាលនឹងខ្ចី៤,០០០លានមកធ្វើផ្លូវដែកនេះអញ្ចឹងកម្ពុជានឹងវាន់កចប្រាក់ចិនវាន់កលោកអត់យល់ទេទាំងអស់ខាង VOA នេះមិនយល់ថាគេកំពុងរៀបចំនីតិវិធីអ្វីផងមកនិយាយថាខ្ចី៤,០០០លានសុំទោសរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីដេជុនសានគឺមិនខ្ចី៤,០០០លានមកកសាងផ្លូវដែកភ្នំពេញទៅប៉ោយប៉ែតទេសូមបញ្ជាក់ច្បាស់រោគនីតិវិធីជាដៃគូវាមិច
rốt thật cả mà sang sống ở bàn. Bà thơ phá đầy nha bán, chia game changer mới tiết, rồi bác Campuchia dừng. Càng logistic, miền ca đi chùm ra nè, anh đi xong khá năng dương cùng mơ tâm mà chung. Mơ kháng sát cái tầng mùl, ta chẳng nói gì khá. Dương chia bà tên là trong cần đàl. Mà hà nó bọn mê cổng. Đại miền Campuchia, đại miền Thay, miền Phumia, miền Việt Nam, miền Lào, dương trong cần đàl. Bà thảo cần đàl mẹn tên, cứ cần đàl Thay nó cần đàl Việt Nam ngay. Bà dương chê riêng trong logistic dương bà lộ. Đất tình chú nè miền ca, miền bà sát phép, đồng lây, thu xe ra, cứ cho bà nè, cứ cho bà nè, dương nâng, ai, dột thì tăng dương nè, chưa cần lãnh bình lất, cần lãnh chứ khlen, sọc tốc, tầm ninh, cho lòng cắt, lặn lặn lặn.